អស់ពីសមត្ថភាពខ្ញុំហើយព្យាយាមបំពេញតួនាទីអ្នកឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តធ្វើការងារបានល្អមើលថែគ្រួសារឲ្យបានត្រឹមត្រូវជួយមិត្តភ័ក្តិតាមអ្វីដែលអ្នកអាចធ្វើបានតែអ្នកក៏ត្រូវដឹងដែរថាអ្នកមិនអាចធ្វើបានគ្រប់រឿងបានទេមិនអាចបង្គាប់បញ្ជាឬបង្ខំឲ្យអ្វីអ្វីបានដូចចិត្តអ្នកចង់គ្រប់រឿងបានឡើយអ្វីអ្វីមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានពេលខ្លះអ្នកគិតថារឿងនឹងបានល្អតែបែរជាខូចបងអស់ទៅវិញអ្វីអ្វីប៉ាន់ស្មានមិនត្រូវទេបើបន់អ្នកគ្រប់ការព្យាយាមដល់កម្រិតការងារនោះបានសម្រេចតែបើបន់អ្នកមិនគ្រប់ការព្យាយាមក៏មិនទាន់ដល់កម្រិតសេចក្តីប្រាថ្នាមិនបានសម្រេចឡើយមួយវិញទៀតពេលខ្លះអ្នកចង់ឲ្យគេល្អតែមិនប្រកាសថាគេចង់ល្អដូចអ្នកគិតទេសត្វលោកមានសម្ពីកម្មផ្សេងៗគ្នាមានឧបនិស្ស័យសន្សំមកខុសគ្នាអ្នកខ្លះមានគេជួយតែគ្មានបុណ្យឲ្យគេជួយបានអ្នកចង់ឲ្យគេបានល្អតែបើគេមិនព្រមធ្វើល្អដោយខ្លួនឯងក៏គេនៅតែមិនអាចកែប្រែជីវិតគេបានអ្នកមិនអាចទទួលផលកម្មជំនួសគេបានឡើយអ្នកណាសាងកម្មណាត្រូវទទួលផលនៃកម្មនោះវិញដោយខ្លួនឯងគ្មានអ្នកណាទទួលជំនួសអ្នកណាឡើយរៀនព្រមទទួលស្គាល់ការពិតថាខ្ញុំប្រឹងអស់ពីសមត្ថភាពរបស់ខ្ញុំត្រឹមនឹងហើយសត្វលោកមានកម្មជារបស់ខ្លួន។